កាលពីប្រហែលសប្តាហ៍មុនខ្ញុំបានអានសៀវភៅមួយក្បាលដែលមានឈ្មោះជើងថា Reason to Stay Alive ដែលអ្នកនិពន្ធគាត់បានចែករំលែកអំពីបទពិសោធន៍នៃជីវិតរបស់គាត់ក្នុងអំឡុងពេលដែលគាត់កើតជំងឺបាក់ទឹកចិត្តហើយគាត់គឺជាបុរសទៀងបងប្អូនទាំងគ្នាអញ្ចឹងនៅពេលដែលអានទៅបានខ្ញុំភ្ញាក់ដោយសារតែខ្ញុំចាប់អារម្មណ៍ថានៅពេលដែលមនុស្សប្រុសគាត់កើតជំងឺធ្លាក់ទឹកចិត្តបងប្អូនទាំងគ្នាគឺគាត់រងសម្ពាធខ្លាំងមែនតើហើយតន្តន័យមួយទៀតគឺគេបង្ហាញថាភាគរយច្រើនដែលមនុស្សស្រីគាត់ប្រឈមទៅនឹងជំងឺធ្លាក់ទឹកចិត្តក៏ប៉ុន្តែទំនោរនៃការបញ្ចប់ជីវិតគឺបុរសមានច្រើនជាងអញ្ចឹងថាតើហេតុអីបានជាអញ្ចឹងខ្ញុំនឹងចែករំលែកអំពីអ្វីដែលខ្ញុំបានអានទៅកាន់បងប្អូនទាំងគ្នាព្រោះខ្ញុំគិតថាវាមានប្រយោជន៍ខ្លាំងមែនតើវាអាចផ្ដល់ជាចំណេះដឹងថ្មីសម្រាប់យើងជាពិសេសគឺដូចយើងដឹងថាជំងឺផ្លូវចិត្តគឺវាអត់ប្រកាន់អាយុទេគ្រប់គ្នាអាចនឹងស្ថិតនៅក្នុងសភាពធ្លាក់ទឹកចិត្តនៅក្នុងដំណាក់កាលណាមួយនៃជីវិតរបស់យើងអញ្ចឹងបើសិនជាយើងអាចយល់អំពីជំងឺមួយនឹងបានក៏យើងអាចជួយខ្លួនឯងឬក៏ជួយសមាជិកមិត្តភ័ក្តិឬក៏បងប្អូនដែលយើងស្គាល់ក៏ថាបានដែរអញ្ចឹងជំរាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតក្នុង podcast ពិចារណា EP ទី32ដែលប្រធានបទរបស់យើងថ្ងៃនេះគឺយើងមកស្វែងយល់បន្ថែមអំពីជំងឺធ្លាក់ទឹកចិត្តឬក៏ depression ហ្នឹងព្រោះកន្លងមកខ្ញុំក៏ចែករំលែកច្រើនដែរអំពីប្រធានបទមួយហ្នឹងប៉ុន្តែថ្ងៃនេះនេះសារតែខ្ញុំគិតថាខ្ញុំទទួលបានចំណេះដឹងមួយថ្មីផ្សេងទៀតដែលខ្ញុំអត់ធ្លាប់ដឹងហើយខ្ញុំគិតថាវាមានប្រយោជន៍សម្រាប់បងប្អូនអញ្ចឹងខ្ញុំចង់មកនិយាយអំពីប្រធានបទហ្នឹងម្ដងទៀតតែមុននឹងចូលទៅដល់ប្រធានបទរបស់យើងថ្ងៃនេះខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាអំពីស្នាដៃសភើទាំង4ក្បាលរបស់ខ្ញុំព្រោះខ្ញុំជឿថាបើសិនជាបងប្អូនទាំងអស់គ្នាចូលចិត្ត podcast ពិចារណាក៏បងប្អូនប្រហែលជានឹងចូលចិត្តស្នាដៃសភើទាំង4ក្បាលនេះដូចគ្នាអញ្ចឹងសម្រាប់សភើកូនសិស្សជីវិតគឺជាប្រភេទសភើអប់រំបែបលើកទឹកចិត្តជាអត្ថបទខ្លីដែលងាយស្រួលអានហើយស័ក្តិសមសម្រាប់អ្នកដែលគាត់ទើបតែចាប់ផ្ដើមអានសៀវភៅដំបូងដំបូងឬក៏អ្នកដែលគាត់ត្រូវការកម្លាំងចិត្តអីគឺសៀវភៅពីរក្បាលនេះស័ក្តិសមសម្រាប់ពួកគាត់មែនតើហើយសម្រាប់សៀវភៅរឿងតូចមួយវិញគឺយើងផ្ដោតសំខាន់ទៅលើការកែប្រែទម្លាប់ការបង្កើតទម្លាប់ក៏ដូចជាការកំណត់គោលដៅនិងការសម្រេចគោលដៅនៅក្នុងជីវិតយើងសម្រាប់អ្នកដែលគាត់កំពុងទៅជួបបញ្ហាបែបហ្នឹងគាត់អាចអានសៀវភៅរឿងតូចមួយបានហើយបើសៀវភៅពិចារណាវិញគឺថាស្រដៀងទៅនឹងអ្វីដែលខ្ញុំចែករំលែកនៅក្នុង podcast មានន័យថាយើងបកស្រាយអំពីអារម្មណ៍ការគិតក៏ដូចជាអាកប្បកិរិយារបស់មនុស្សយើងផ្អែកទៅលើទ្រឹស្ដីចិត្តវិទ្យាអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍អាចធ្វើការបញ្ជាទិញនៅលើ page ដោយផ្ទាល់បានហើយសម្រាប់បងប្អូនដែលគាត់ទស្សនានៅក្នុង TikTok ឬក៏ YouTube អីគឺគាត់អាចคลิกទៅលើ link ដែលខ្ញុំដាក់ចូលនៅក្នុង description ហ្នឹងគឺនឹង direct ចូលមក Telegram ឬក៏ inbox នៅក្នុង page អញ្ចឹងគាត់អាចធ្វើការបញ្ជាទិញបានដូចគ្នាហើយសម្រាប់តម្លៃហ្នឹងគឺមួយឈុត4ក្បាលហ្នឹងតម្លៃ 136,000 រៀលបងប្អូនទាំងអស់គ្នានិយាយទៅទិញជាឈុតគឺចំណេញដោយសារតែយើងថែមជូនអាយយឺតមួយហើយដឹកជញ្ជូនឥតគិតថ្លៃប៉ុន្តែបងប្អូនថាខ្ញុំចង់សាកអានមួយក្បាល2ក្បាលណាមុនសិនក៏អាចបញ្ជាទិញបានដូចគ្នាដែរអញ្ចឹងបើសិនជាចាប់អារម្មណ៍អាចផ្ញើសារចូលមកក្នុង page របស់យើងបានឥឡូវចូលមកដល់ប្រធានបទរបស់យើងវិញអញ្ចឹងនៅក្នុងសភៅហ្នឹងគឺអ្នកនិពន្ធបានសរសេរអំពីបទពិសោធន៍ដែលគាត់បានឆ្លងកាត់នៅក្នុងឡុងពេលដែលគាត់កើតជំងឺធ្លាក់ទឹកចិត្តនឹងហើយសភៅនឹងគឺគាត់សរសេរនៅពេលដែលគាត់ជាពីជំងឺនឹងមកប្រហែលជា13-14ឆ្នាំក្រោយមិនគាត់សរសេរបងប្អូនទាំងគ្នាអញ្ចឹងនៅក្នុងនឹងគឺទាំងបទពិសោធន៍ទាំងការគិតរបស់គាត់នៅពេលដែលគាត់ជាហើយគាត់ត្រឡប់ទៅមើលខ្លួនឯងកាលពីជាង10ឆ្នាំមុននៅពេលដែលគាត់ឈឺនឹងគឺគាត់ឃើញថាមានការគិតខ្លះគឺគាត់គិតខុសបងប្អូនគ្នាគាត់និយាយថាជំងឺធ្លាក់ទឹកចិត្តនឹងវាចូលមកបំភាន់ការគិតវាបោកប្រាស់ការគិតរបស់យើងចាំមើលខ្ញុំនឹងចែករំលែកបន្តទៀតថាបោកប្រាស់ឬក៏បំភាន់ការគិតរបស់យើងរបៀបម៉េចហើយខ្ញុំឆ្លាញ់ពាក្យមកឃ្លានៅក្នុងសៀវភៅដែលនិពន្ធគាត់សរសេរថា
ខ្ញុំកាលពីមុនស្លាប់បាត់ហើយខ្ញុំថ្ងៃនេះគឺជាមនុស្សថ្មីដែលមានក្តីសុខក្រោយពេលដែលខ្ញុំអាចចាប់ផ្ដើមជីវិតរបស់ខ្លួនឯងសារជាថ្មីមានន័យថាបន្ទាប់ពីឆ្លងកាត់ជំងឺបាក់ទឹកចិត្តហើយគាត់ខ្លាចខ្លួនទៅជាមនុស្សថ្មីម្នាក់ដែលមានក្តីសុខនៅក្នុងជីវិតហើយគាត់ក៏អត់ធ្លាប់គិតដែរថាគាត់អាចមកខ្លាញ់ជាអ្នកនិពន្ធនៃពួកតោះគ្នាអញ្ចឹងនៅក្នុងទំព័រដំបូងៗនៃសភៅនោះគឺគាត់និយាយទៅដល់ហេតុការណ៍មួយនៅពេលដែលគាត់អត់អាចទ្រាំទ្រជាមួយនឹងសភាពផ្លូវចិត្តរបស់ខ្លួនឯងបាទគឺគាត់គេងអត់លក់ម្ល៉េះថ្ងៃជប់គ្នាគាត់ដូចជាញ៉ាំអត់ឈរហើយទីបំផុតគាត់សម្រេចចិត្តថាចង់បញ្ចប់ជីវិតរបស់ខ្លួនឯងពួកតោះគ្នាប៉ុន្តែចុងក្រោយគឺគាត់អត់វិញហើយគាត់ថាគាត់អរគុណខ្លួនឯងខ្លាំងមែនទែនដែលថ្ងៃនោះគឺគាត់អត់សម្រេចចិត្តបញ្ចប់ជីវិតរបស់ខ្លួនឯងអញ្ចឹងថ្ងៃនេះបានមានគាត់ដល់ថ្ងៃហ្នឹងបងតគ្នាហើយហេតុផលដែលធ្វើឲ្យគាត់អត់សម្រេចចិត្តបញ្ចប់ជីវិតរបស់ខ្លួនឯងហ្នឹងគឺគាត់ថាដោយសារតែគាត់មានភាពភ័យខ្លាចនៅក្នុងការស្លាប់ដូចគ្នាមែនទែនទៅអញ្ចឹងបងតគ្នាអារម្មណ៍មួយដែលពិបាកបំផុតនៅពេលដែលយើងស្ថិតនៅក្នុងសភាពធ្លាក់ទឹកចិត្តហ្នឹងគឺយើងចង់បញ្ចប់ជីវិតរបស់ខ្លួនឯងប៉ុន្តែយើងខ្លាចស្លាប់ដែរប៉ុន្តែអាការរស់នៅប្រចាំថ្ងៃរបស់យើងហ្នឹងគឺវាដូចពិបាកជាងស្លាប់ទេណាមានន័យថាយើងអត់ដឹងថារស់នៅដើម្បីអីខ្ញុំឧទាហរណ៍ពីសភាពផ្លូវចិត្តរបស់ Matt ដែលជាអ្នកនិពន្ធនៅក្នុងសភៅនឹងចង់ពោលដល់គ្នាបើនិយាយទៅគឺខ្ញុំជឿថាបងប្អូនដែលធ្លាប់ជួបអាបទពិសោធន៍ហ្នឹងយើងរកឃើញអារោគសញ្ញាឬក៏អារម្មណ៍ដែលទទួលបានហ្នឹងអត់សូវខុសគ្នាជាមួយ Matt គាត់ឲ្យនិយមមន័យព្រោះគាត់មិនមែនជាប៉ែនចិត្តសាស្ត្រអីបងប្អូនគ្នាគាត់ជាមនុស្សទូទៅធម្មតាគ្រាន់តែគាត់មានជំងឺហ្នឹងទៅពេលដែលគាត់ជាក៏គាត់ទៅសេចៃរំលែកពីបទពិសោធន៍របស់គាត់ទៅអញ្ចឹងគាត់ថាអនុពេលដែលគាត់ស្ថិតនៅក្នុងអាសភាពធ្លាក់ទឹកចិត្តហ្នឹងគឺថាជីវិតអត់មានក្តីសង្ឃឹមហ្មងបងប្អូនគ្នាអត់មានអនាគតអីទេកុំបាច់និយាយទៅដល់រឿងអនាគតសូម្បីថា10នាទីខាងមុខទៀតហ្នឹងក៏មិនដឹងថាជីវិតហ្នឹងវាទៅជាម៉េចទេបងប្អូនហើយគាត់ថាវាហាក់បីដូចជាយើងហ្នឹងរស់នៅក្នុងផ្លូវក្រោមដីមួយដែលងងឹតមើលអត់ឃើញពន្លឺទេឬក៏ពេលខ្លះវាដូចយើងនៅក្នុងបន្ទប់មួយដែលវាមានជាងបាំងទាំងសងខាងបងប្អូនគ្នាងាកទៅគឺផ្លូវតល់ទាំងអស់រកអត់ឃើញអាក្តីសង្ឃឹមស្នាមញញឹមកោដៅអីគឺវាអត់ដឹងទៅណាក្នុងខ្លួនហ្នឹងគឺថាសោកសៅពិបាកគេងអត់លក់អើបើអ្នកនិពន្ធដែលគាត់សរសេរក្នុងសៀវភៅនេះគឺគាត់ថាគាត់ស្រកទម្ងន់អស់13គីឡូក្នុងរយៈពេល6ខែហើយមានថ្ងៃខ្លះគាត់យំនៅក្នុងបន្ទប់ហ្នឹងទៅអាសកម្មភាពប្រចាំថ្ងៃមួយចំនួនសំបីតការចេញទៅខាងក្រៅទៅផ្សារទិញអីតិចតួចហ្នឹងក៏គាត់អាចធ្វើបានដែរនិយាយទៅគឺគាត់សោកសង្រេងគាត់អត់មានកម្លាំងកំហែងនៅក្នុងខ្លួនគាត់ថាគាត់ចង់ខ្លាចទៅជាអ្នកដតីជាអ្នកណាក៏បានដែរកុំឲ្យតែគាត់ជាម៉ែតរងថ្ងៃហ្នឹងពូអាខ្លួនឯងរងថ្ងៃហ្នឹងគឺពិបាកមែនទែនយើងអត់ចង់ខ្លាចជាមនុស្សម្នាក់ហ្នឹងទៀតបងប្អូនទាំងគ្នាអញ្ចឹងអាហ្នឹងគឺជាអាការៈរបស់គាត់ហើយខ្ញុំជឿថាប្រហែលជាមានបងប្អូនមួយចំនួនគាត់អាចស្ថិតនៅក្នុងសភាពផ្លូវចិត្តអញ្ចឹងឬក៏គាត់ធ្លាប់ឆ្លងកាត់អារម្មណ៍មួយហ្នឹងថាតើវាពិបាករបៀបម៉េចហើយខ្ញុំចាប់អារម្មណ៍មួយទៀតគឺនៅពេលដែលមនុស្សប្រុសគាត់មានជំងឺហ្នឹងគាត់មានសម្ពាធខ្លាំងមែនតើបងប្អូនថានេះដូចអ្នកនិពន្ធក្នុងសភៅហ្នឹងអញ្ចឹងគឺបើយើងគិតពីមនុស្សប្រុសវិញគឺតំណាងឲ្យថាភាពរឹងមាំមនុស្សប្រុសអាចយំបានទេអញ្ចឹងនៅពេលដែលគាត់ស្ថិតនៅក្នុងសភាពហ្នឹងគឺថាគាត់ព្យាយាមបិទបាំងកុំឲ្យគេឃើញទេបងប្អូនទាំងនេះអញ្ចឹងបើមើលពីខាងក្រៅទៅគាត់ធម្មតាដូចគេដូចឯងប៉ុន្តែអាផ្លូវចិត្តខាងក្នុងហ្នឹងគឺវាខ្ទេចខ្ទីអស់ហើយហើយយើងអត់អាចនិយាយប្រាប់នរណាម្នាក់ទៀតបានណាអញ្ចឹងអាហ្នឹងវារឹតតែជាសម្ពាធសម្រាប់មនុស្សប្រុសទៀតមានន័យថាតួយើងពិបាកក្នុងខ្លួនមិនក្តោយប៉ុន្តែយើងអត់អាចបង្ហាញពីភាពទន់ខ្សោយរបស់យើងទៅកាន់អ្នកដតីបាទនេះអញ្ចឹងហើយបាទខ្ញុំចាប់អារម្មណ៍ទៅលើតួលេខដែលគាត់បង្ហាញនៅក្នុងសភៅហ្នឹងថាទោះបីជាមនុស្សស្រីមាន
ទំនោរប្រឈមទៅនឹងជំងឺធ្លាក់ទឹកចិត្តច្រើនក៏ពិតមែនក៏ប៉ុន្តែអាការសម្រេចចិត្តបញ្ចប់ជីវិតរបស់ខ្លួនឯងហ្នឹងគឺថាមនុស្សប្រុសមានភាគរយច្រើនជាងហើយមួយទៀតគឺអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំចាប់អារម្មណ៍ទៅលើការគិតមួយដែលអ្នកនិពន្ធគាត់បង្ហាញហ្នឹងគឺជាទូទៅនៅពេលដែលយើងស្ថិតនៅក្នុងសភាពជំងឺធ្លាក់ទឹកចិត្តណាយើងចេះតែចង់ឲ្យខ្លួនឯងត្រឡប់មកភាពធម្មតាវិញយើងចង់ឲ្យជីវិតយើងមិនសង្កត់ថាមិនចង់បានក្តីសុខទេបងប្អូនទាំងអស់គ្នាគ្រាន់តែចង់ឲ្យខ្លួនឯងមិនកើតទុក្ខមិនពិបាកចិត្តញ៉ាំបានគេងលក់ធម្មតាទៅបានហើយអានឹងគឺអីដែលយើងចង់បានប៉ុន្តែគាត់និយាយថាយើងគួរតែមើលពីសភាពផ្លូវចិត្តរបស់ខ្លួនឯងនៅក្នុងរយៈពេលវែងណាបងប្អូនទាំងអស់គ្នាព្រោះគាត់ថាអញ្ចឹងពេលខ្លះយើងកើតជំងឺមួយនឹងយើងចង់ឲ្យខ្លួនឯងល្អប្រសើរឡើងវិញអ្នកណាក៏ចង់ជាអ្នកណាក៏ចង់ត្រឡប់មកសភាពធម្មតានៃជីវិតដែរក៏ប៉ុន្តែមានថ្ងៃខ្លះយើងរៀងសบายចិត្តមកវិញយើងគិតថាអេដូចរៀងធូរហ្នឹងបែរជាចង់ជាដូចរៀងខន់បើសតើ2 3ថ្ងៃក្រោយគឺសុកសុកយើងមានអារម្មណ៍ចង់យំយើងអត់ចង់ជួបមុខណាគេតតែសោះយើងបិទខ្លួនឯងនៅតែក្នុងកន្ទប់ហើយយើងគិតថាចុំមិនបានអានឹងវាមករយើងទៀតអីចឹងយើងដូចភ័យជាមួយខ្លួនឯងយើងគិតថាតិចខ្លួនឯងត្រូវរស់នៅក្នុងអាសភាពឈឺចាប់គេងអត់លក់នឹងពេញមកជីវិតទៅចឹងគឺយើងមានក្តីបារម្ភចឹងទៅគឺវាធ្វើឲ្យយើងខ្លួនឯងហ្នឹងកាន់តែពិបាកនៅក្នុងខ្លួនទៀតបងប្អូនគ្នាចឹងគាត់ថាព្យាយាមមើលពីសភាពផ្លូវចិត្តរបស់យើងក្នុងរយៈពេលវែងសង្កត់ថាមើលហប2 3ខែ3 4 5ខែ6 7ខែបងប្អូនទាំងអស់គ្នាមិនមើលថំថ្ងៃស្អែកខាន់ស្អែកទេជាមួយខ្ញុំចែកម្លែកពីបទពិសោធន៍របស់ Matic នេះថាគាត់សង្កេតមើលពីផ្លូវចិត្តរបស់ខ្លួនឯងទៅយូរយូរទៅបានគាត់ចាប់ផ្ដើមរកឃើញថាអូថ្ងៃហ្នឹងគាត់អាចក្រោកចេញពីបន្ទប់ទៅផ្សារដើម្បីទិញអាវ៉ាន់បានអញ្ចឹងគាត់ឃើញពីសភាពផ្លូវចិត្តរបស់ខ្លួនឯងល្អប្រសើរជាងមុនគួរសមដោយសារតែនៅពេលដែលបាក់ទឹកចិត្តខ្លាំងបងប្អូនទាំងអស់គ្នាសូម្បីតែក្រោកចេញពីផ្ទះក៏គាត់អាចធ្វើបានដែរអញ្ចឹងយើងអាចសង្កេតមើលពីសភាពផ្លូវចិត្តរបស់ខ្លួនឯងព្រោះជួនកាលអ្នកខ្លះអត់ដូចគ្នាអ្នកខ្លះគាត់អាចញ៉ាំអត់ចូលខ្លះគាត់គេងអត់លក់ប៉ុន្តែបើសិនជាថ្ងៃហ្នឹងយើងរកឃើញថាអេខ្លួនឯងគេងលក់ខនបាប្រហែលជាមួយសប្តាហ៍នេះអាចគេងបានវិញឬក៏ញ៉ាំចូលបានធម្មតាវិញចឹងព្យាយាមតាមដានពីផ្លូវចិត្តរបស់ខ្លួនឯងហើយគាត់ចែករំលែកពីការគិតមួយទៀតហ្នឹងគឺថាឲ្យយើងផ្ញើទុកអាថ្ងៃដែលលំបាកហ្នឹងទុកនៅធនាគារបងប្អូនទាំងអស់នេះជាមួយខ្ញុំឧទាហរណ៍ឲ្យស្ដាប់ទុកនៅធនាគាររបៀបមួយចឹងដូចនៅក្នុងបទពិសោធន៍របស់អ្នកនិពន្ធហ្នឹងមានថ្ងៃមួយដែលគាត់ចង់បញ្ចប់ជីវិតរបស់ខ្លួនឯងទៅប៉ុន្តែចុងក្រោយគាត់អត់ធ្វើវិញអញ្ចឹងមានថ្ងៃខ្លះទៀតគឺថាគាត់គេងយំក្នុងកន្ទប់ថ្ងៃខ្លះទៀតគាត់គេងអត់លក់ថ្ងៃខ្លះក៏គាត់ញ៉ាំអត់ចូលអញ្ចឹងគាត់ចង់ឲ្យយើងចាំអាថ្ងៃដែលមិនល្អនឹងຕົកបងប្អូនទាំងនេះຕົកវានៅធនាគារមួយបន្ទាប់មកយើងអាចនឹងមានថ្ងៃណាមួយដែលយើងសោកសៅយើងអត់សប្បាយចិត្តយើងអត់ចង់ជួបមុខណាគេម្នាក់យើងចង់នៅក្នុងបន្ទប់អីចឹងណាបងប្អូនថានេះយើងពិបាកប្រឈមជាមួយនឹងអារម្មណ៍របស់ខ្លួនឯងដែរក៏ប៉ុន្តែគាត់ចង់ឲ្យយើងនឹកគិតថាអេថ្ងៃមុនដល់ឋានៈចង់បញ្ចប់ជីវិតខ្លួនឯងផងប៉ុន្តែយើងអាចស៊ូទ្រាំឆ្លងផុតរហូតមកដល់ថ្ងៃនេះបានយើងទោះបីជាថ្ងៃនេះមានអារម្មណ៍ថារៀងសោកសៅសោកសង្រេងពិបាកចិត្តអីក៏ពិតមែនប៉ុន្តែវាគ្រាន់បើជាថ្ងៃមុនតាថ្ងៃមុនដេកយំនៅក្នុងបន្ទប់តាម្នាក់ឯងផងថ្ងៃនេះអត់ចង់យំឯងគ្រាន់តែអត់ចង់ញ៉ាំបាយអីចឹងណាអញ្ចឹងគឺជាការដែលយើងប្រាប់ខ្លួនឯងថាយើងធ្លាប់ឆ្លងកាត់ថ្ងៃពិបាកមកលើសនឹងទៀតប៉ុន្តែយើងអាចឆ្លងផុតបានអញ្ចឹងទោះបីជាថ្ងៃនេះជួបរឿងដែលមិនសូវសប្បាយចិត្តតិចតួចពិបាកនៅក្នុងខ្លួនមកយើងប្រាប់ខ្លួនឯងថាអត់ធ្មត់ឡើងឆ្លងថ្ងៃនឹងឲ្យផុតមួយថ្ងៃទៀតព្រោះថ្ងៃហ្នឹងពិបាកដែរប៉ុន្តែវាអត់ពិបាកដល់ថ្ងៃមុននេះអញ្ចឹងអានេះគឺជាការតាមដានពីសភាពផ្លូវចិត្តរបស់ខ្លួនឯងការដែលយើងប្រាប់ខ្លួនឯងអញ្ចឹងគឺ
ធ្វើឲ្យយើងរៀងមានអារម្មណ៍ថាធូរស្បើយដែរបងប្អូនទាំងអស់គ្នាហើយសម្រាប់វិធីសាស្ត្រនៅក្នុងការព្យាបាលបំមែតវិញគឺដូចគាត់និយាយពាក្យមកឃ្លាថាផ្លូវចិត្តរបស់យើងម្នាក់ៗវាមានលក្ខណៈពិសេសរៀងៗខ្លួនវាអត់ដូចគ្នាបងប្អូនយើងអត់អាចយកវិធីសាស្ត្រនៅក្នុងការព្យាបាលអីដែលទៅសេអូ1 2 3ធ្វើចេះទៅយើងនឹកជាអត់ទេខ្ញុំចាប់អារម្មណ៍ឃើញគាត់ធ្វើសកម្មភាពច្រើនខ្លាំងមែនទែនហើយគាត់ចែករំលែកនៅក្នុងសភៅដូចនេះតែអីដែលខ្ញុំចាប់អារម្មណ៍ជាងគេនឹងគឺតាក់ទងជាមួយនឹងការរត់ការអានហើយនឹងការសរសេររឿង3នឹងខ្ញុំឃើញគាត់រំលឹកច្រើនខ្លាំងមែនទែននៅក្នុងសភៅសកម្មភាពនឹងវាជួយបានច្រើនណាបងប្អូននៅពេលដែលយើងបាក់ទឹកចិត្តណាព្រោះខ្ញុំក៏ធ្លាប់ចែករំលែកកន្លងមកណាថាការទៅរត់ហាត់ប្រាណការអានហើយការទៅសេពីអារម្មណ៍មកខ្លួនឯងចេញមកខាងក្រៅនោះគឺជួយយើងឲ្យធូរស្បើយអាហ្នឹងជាវិធីសាស្ត្រព្យាបាលមួយដែលយើងអាចជួយខ្លួនឯងបានណាហើយក្រៅទៅពីហ្នឹងគឺខ្ញុំឃើញថាការដែលយើងអាចនិយាយចេញពីបញ្ហារបស់យើងទៅកាន់នរណាម្នាក់អាហ្នឹងវាហាក់បីដូចជាធ្វើឲ្យយើងមានក្តីសង្ឃឹមធ្វើឲ្យយើងធូរចិត្តការដើរទៅខាងក្រៅត្រូវពលឹងថ្ងៃការចេញទៅធ្វើអំពើល្អការដែលយើងច្នៃពេលនៅក្បែរមនុស្សដែលយើងស្រឡាញ់ឯងសកម្មភាពទាំងអស់ហ្នឹងតិចតិចប៉ុន្តែវាជួយផ្ដល់ផលល្អមកលើផ្លូវចិត្តរបស់យើងធ្វើឲ្យយើងចាប់ផ្ដើមមានក្តីសង្ឃឹមបងប្អូនទាំងអស់គ្នាហើយបងប្អូនអាចសាកល្បងជ្រើសរើសធ្វើទៅការស្ដាប់ធម៌ឬក៏ព្យាយាមធ្វើរឿងអីដែលយើងសង្កេតមើលថាពេលដែលយើងធ្វើសកម្មភាពហ្នឹងទៅយើងសប្បាយចិត្តឡើងមកវិញខ្លះបងប្អូនទាំងអស់គ្នាប៉ុន្តែកុំបិទខ្លួនឯងឲ្យនៅតែក្នុងបន្ទប់មួយកន្លែងអាហ្នឹងគឺអត់ល្អទេបងប្អូនទាំងអស់គ្នាបន្តិចទៀតខ្ញុំនឹងចែករំលែកថានៅពេលដែលយើងអត់ព្រមព្យាយាមផ្សារភ្ជាប់ខ្លួនឯងទៅនឹងពិភពខាងក្រៅផ្សារភ្ជាប់ខ្លួនឯងជាមួយធម្មជាតិយើងអត់មានតំណងជាមួយនឹងនរណាម្នាក់តតែសោះថាតើវានឹងជាអតិពលមិនល្អមកលើផ្លូវចិត្តរបស់យើងរបៀបម៉េចអាហ្នឹងគឺគ្រោះថ្នាក់ខ្លាំងមែនទែនជាមួយខ្ញុំនឹងចែករំលែកនៅចំណុចបន្ទាប់ទៀតបងប្អូនហើយគាត់ក៏បាននិយាយអំពីហេតុផលមួយចំនួនថាតើហេតុអីបានជាយើងគួរតែបន្តជីវិតរបស់យើងរស់នៅទៅមុខទៀតហើយយើងត្រូវតែឆ្លងឲ្យផុតពីសភាពនៃជំងឺធ្លាក់ទឹកចិត្តហ្នឹងយើងនឹងរកឃើញពន្លឺថ្មីនៃក្តីសង្ឃឹមមកយើងអាចនឹងត្រឡប់មកអរគុណខ្លួនឯងដែលតស៊ូជាមួយបញ្ហាមួយហ្នឹងបងប្អូនគ្នាអញ្ចឹងមានការប្រៀបធៀបមានការនិយាយពីការគិតរបស់យើងមួយចំនួនដែលខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនគ្នាដូចនៅក្នុងសភៅមានចំណុចមួយអ្នកនិពន្ធគាត់និយាយថាជំងឺធ្លាក់ទឹកចិត្តឬក៏ depression ហ្នឹងវាប្រៀបដូចជាដុំពពកខ្មៅមួយដុំយើងបងប្អូនគ្នាហើយយើងខ្លួនឯងគឺជាផ្ទៃមេឃដ៏ធំមួយអញ្ចឹងដុំពពកហ្នឹងវាជាការវានៅចិត្តវានៅបាំងផ្ទៃមេឃកន្លែងណាមួយដែលធ្វើយើងមើលទៅខ្មៅបងប្អូនគ្នាប៉ុន្តែពេលវេលាកន្លងផុតទៅมันយូរឯដុំពពកហ្នឹងវានឹងរសាត់ទៅបាត់អញ្ចឹងផ្ទៃមេឃវានៅតែដដែលបងប្អូនគ្នាមានន័យថាទោះបីជាឥឡូវយើងស្ថិតនៅក្នុងសភាពធ្លាក់ទឹកចិត្តជីវិតវាខ្មៅវាអួអាប់អីក៏ពិតមែនប៉ុន្តែវានឹងកន្លងផុតទៅនៅពេលណាមួយហើយអាភាពស្រស់បំព្រងនៃពន្លឺនៃជីវិតហ្នឹងវានឹងត្រឡប់មកវិញបងប្អូនគ្នាសំខាន់គឺយើងផ្ដល់ពេលវេលាឲ្យខ្លួនឯងបន្តិចទៀតកុំសម្រេចចិត្តបញ្ចប់ជីវិតរបស់ខ្លួនឯងឥឡូវនឹងអីហើយខ្ញុំចាប់អារម្មណ៍ពាក្យមួយទៀតគឺគាត់និយាយថាយើងអាចនឹងមានអារម្មណ៍ថាយើងដូចរស់នៅក្នុងភពមួយផ្សេងពីអ្នកដទៃចឹងអត់មានណាគេមកយល់ពីអារម្មណ៍ឬក៏ភាពជីឆាប់ដែលយើងកំពុងតែប្រឈមហ្នឹងឯងអាហ្នឹងគឺជាការគិតរបស់យើងខ្លួនឯងនៅពេលដែលយើងស្ថិតនៅក្នុងសភាពធ្លាក់ទឹកចិត្តហ្នឹងបងប្អូនគ្នាអ្នកនិពន្ធគាត់និយាយថាអាភាពភ័យខ្លាចភាពជីឆាប់ហ្នឹងឯងវាបោកប្រាស់យើងយើងអត់ដែរជួបអារម្មណ៍ចឹងពីមុនមកដល់ពេលយើងជួបទៅយើងមានអារម្មណ៍ថាមកពិភពលោកហ្នឹងប្រហែលជាមានតែយើងតែម្នាក់ឯងទេប៉ុន្តែគាត់ថាយើងកំពុងតែស្ថិតនៅក្នុងទីងងឹតមួយតែតាមពិតទៅវាមានមនុស្សរាប់លានអ្នកស្ថិតនៅក្នុងភពផែនដីតែមួយនឹងជាមួយយើងដែរហើយគាត់បានលើកឧទាហរណ៍
គាត់ list ពីឈ្មោះបុគ្គលច្រើនមែនទែនដែលធ្លាប់ស្ថិតនៅក្នុងសភាពថ្នាក់ទឹកចិត្តយើងបុគ្គលដូចជា30-40 នាក់តែខ្ញុំអត់ស្គាល់ទាំងអស់ហ្នឹងបងប្អូនទាំងអស់គ្នាគ្រាន់តែគាត់ list ឈ្មោះបើហ្នឹងគឺថាអ្នកខ្លះគាត់ជាបុគ្គលដែលជោគជ័យអ្នកល្បីល្បាញជាតារាជាសិល្បករឬក៏មានអ្នកខ្លះទៀតគាត់ជាខ្សែរាជវង្សដូចខ្ញុំភ្ញាក់ឡើងមែនទែននេះសារតែពេលដែលអានពីឈ្មោះរបស់ពួកគាត់អូពីថាពេលខ្លះយើងគិតថាមានតែយើងដែលជួបអារម្មណ៍ពិបាកទាំងអស់ហ្នឹងក៏ពិតអត់ទេមានមនុស្សច្រើនណាស់បងប្អូននៅក្នុងពិភពលោកហ្នឹងដែលគាត់ស្ថិតនៅក្នុងសភាពឆ្លាក់ទឹកចិត្តហើយគាត់ធ្លាប់កើតអាហ្នឹងហើយគាត់ឆ្លងផុតដំណាក់កាលមួយហ្នឹងនៃជីវិតបានណាយើងដឹងហើយយើងមានអារម្មណ៍ថាអូយើងក៏អាចឆ្លងផុតស្ថានភាពមួយនឹងបានដូចគ្នាដែរអាហ្នឹងគឺក៏ជាកម្លាំងជំរុញមួយដូចគ្នាបងប្អូនទាំងគ្នាពួកពេលខ្លះនៅពេលដែលយើងគិតថាអាហ្នឹងមានតែយើងម្នាក់ឯងយើងភ័យឡើងមែនទែនយើងដូចទូលຕົកទូលឲ្យការលំបាកហ្នឹងតឯងក៏ប៉ុន្តែនៅពេលដែលដឹងថាអូធ្លាប់មានបុគ្គល A បុគ្គល B អ្នកនេះអ្នកនោះក៏ធ្លាប់កើតដែរប៉ុន្តែគាត់អាចជាបានគាត់អាចឆ្លងផុតរឿងរ៉ាវទាំងអស់នោះបានយើងចាប់ផ្ដើមគិតថាអេខ្ញុំក៏អាចធ្វើបានដូចគ្នាដែរហើយអាការគិតហ្នឹងគឺចាប់ផ្ដើមធ្វើឲ្យយើងមើលឃើញពីក្តីសង្ឃឹមនៅក្នុងជីវិតមកវិញមកបងប្អូនទាំងគ្នាហើយមានពាក្យជាមួយខ្ញុំចែករំលែកបន្តទៀតថាគាត់ថានៅពេលដែលយើងអាចឆ្លងកាត់អាសភាពធ្លាក់ទឹកចិត្តនឹងបានហើយបានយើងមើលឃើញថាតាមពិតជីវិតមិនអាក្រក់មិនខូចខើដាក់យើងពេកទេជីវិតវានៅមានរឿងល្អល្អវានៅមានមនុស្សល្អល្អដែលកំពុងតរងចាំយើងដូចគ្នាបងប្អូនទាំងគ្នាព្រោះធម្មតានៅពេលដែលយើងជួបអាការលំបាកនោះយើងចេះគិតថាជីវិតនឹងហេតុអីបានដាក់អាមេរៀនដែលពិបាកនឹងឲ្យយើងជីវិតនឹងមិនក៏ខូចខើដាក់យើងម៉េះក៏ប៉ុន្តែតាមពិតទៅបើយើងអាចឆ្លងផុតដំណាក់កាលមួយនឹងបានយើងចាប់ផ្ដើមរកឃើញថាហេតាមពិតជីវិតក៏វាមានរឿងល្អល្អផ្សេងទៀតដែលកំពុងតែរងចាំយើងដូចគ្នាព្រោះដូចម៉ែតអញ្ចឹងដែលគាត់ទៅសេសភៅនឹងគឺគាត់ក៏អត់ធ្លាប់គិតនៅមុនដល់គ្នាថានៅពេលដែលគាត់ឆ្លងផុតជំងឺបាក់ទឹកចិត្តហ្នឹងទៅគឺគាត់អាចទៅសេសភៅជីវិតរបស់គាត់អាចខ្លួននៅមានក្តីសុខអីអាហ្នឹងក៏គាត់អត់ធ្លាប់គិតដូចគ្នាប៉ុន្តែនៅពេលដែលគាត់បានទៅដល់ចំណុចហ្នឹងហើយគាត់ទៅសេគាត់ចែករំលែកពីការគិតរបស់គាត់ដែលគាត់គិតខុសនៅពេលដែលគាត់ឈឺបងប្អូនដល់គ្នាអញ្ចឹងខ្ញុំសង្ឃឹមថាអានេះអាចផ្ដល់ជាកម្លាំងចិត្តសម្រាប់បងប្អូនដែលស្ថិតនៅក្នុងសភាពធ្លាក់ទឹកចិត្តណាគឺយើងសបោទៅដោយការគិតអវិជ្ជមានប៉ុន្តែត្រូវចាំថាអាការគិតហ្នឹងពេលខ្លះគឺវាប្រៀបដូចជាអាការៈនៃជំងឺអញ្ចឹងវាមិនមែនជាការពិតទេបងប្អូនគ្នាការគិតហ្នឹងវាបំភ័ន្តវាធ្វើឲ្យយើងភ័យខ្លាចវាធ្វើឲ្យយើងគិតថាពេញមួយជីវិតហ្នឹងយើងនឹងត្រូវរស់នៅជាមួយភាពឈឺចាប់អញ្ចឹងរហូតតែតាមពិតវាអត់អញ្ចឹងទេអ្វីៗវានឹងកន្លងផុតទៅអាការឈឺចាប់ហ្នឹងភាពលំបាកអារម្មណ៍សោកសៅសោកសង្រេងអីហ្នឹងវានឹងកន្លងផុតទៅនៅពេលណាមួយបងប្អូនតាគ្នាហើយមានពាក្យមួយឃ្លាក៏និយាយថាថ្ងៃមួយអ្នកនឹងរកឃើញនៅសេចក្តីសុខមួយដែលសមតម្លៃជាមួយនឹងការអត់ទ្រាំនិងភាពឈឺចាប់ពេលនេះយើងនឹងស្រក់ទឹកភ្នែកដោយសារតែយើងសប្បាយចិត្តយើងបានញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់ដែលយើងអត់ធ្លាប់ញ៉ាំយើងបានជួបមនុស្សល្អល្អយើងបានអានសភៅដែលយើងអត់ធ្លាប់អានយើងបានទៅដល់កន្លែងមួយដែលយើងអត់ធ្លាប់នឹកស្មានថាយើងបានទៅទស្សនារឿងដែលយើងអត់ធ្លាប់បានទស្សនាឬក៏ការរួមការជជែកគ្នាជាមួយមិត្តភ័ក្តិនាពេលយប់ជ្រៅហើយយើងសើចរហូតដល់យើងរឹងពោះនិយាយទៅវាមានរឿងល្អល្អច្រើនដែលកំពុងតែរង់ចាំយើងប៉ុន្តែឥឡូវហ្នឹងយើងគ្រាន់តែជាប់គាំងនៅកន្លែងមួយដែលងងឹតប៉ុន្តែបន្តទៅមុខទៀតបើសិនជាយើងអាចទ្រាំទ្របានហើយជីវិតហ្នឹងគឺវាមានតម្លៃសម្រាប់ការរស់នៅជីវិតហ្នឹងវាស្រស់ស្អាតដល់បងប្អូនគ្នាអាហ្នឹងគឺជាអ្វីដែលកត់ចែករំលែកនៅក្នុងសភៅហ្នឹងហើយខ្ញុំគិតថាបាយជាវាអាចជួយលើកទឹកចិត្តទៅដល់បងប្អូនទាំងអស់គ្នាបានហើយមួយទៀតគឺតកតងជាមួយនឹង
អ្នកនៅជុំវិញខ្លួនបងប្អូនគ្នាបើសិនជាយើងមានសមាជិកបងប្អូនឬក៏អ្នកដែលយើងស្គាល់គាត់មានជំងឺហ្នឹងថាតើអ្វីដែលយើងអាចធ្វើបានហើយអ្វីដែលយើងមិនគួរនិយាយទៅកាន់អ្នកដែលគាត់កំពុងតែស្ថិតនៅក្នុងសភាពធ្លាក់ទឹកចិត្តដោយសារតែនៅក្នុងសភៅហ្នឹងគឺម៉ែតគាត់អាចឆ្លងផុតដំណាក់កាលលំបាកហ្នឹងបានក៏ដោយសារតែគាត់មានមិត្តស្រីរបស់គាត់ឬក៏ភរិយារបស់គាត់ឈ្មោះអេនទ្រីបងប្អូនទាំងគ្នាដោយសារតែខ្ញុំអាននៅក្នុងសភៅហ្នឹងគឺគាត់មែនតើនឹងសង្កត់ថាសភៅទាំងមូលហ្នឹងគាត់ទៅសេសម្រាប់ភរិយារបស់គាត់ណាព្រោះពេលដែលគាត់ជួបការលំបាកហ្នឹងតែងតែមានភរិយានៅក្បែរជួយផ្ដល់ជាកម្លាំងចិត្តឲ្យគាត់អញ្ចឹងគាត់ថាក្រោយទៅពីការយល់អំពីសភាពផ្លូវចិត្តរបស់ខ្លួនឯងហើយក្តីស្រឡាញ់ពីគ្រួសារពីមនុស្សជុំវិញខ្លួនហ្នឹងក៏ជាផ្នែកមួយដែលជួយយើងឲ្យឆ្លងផុតស្ថានការណ៍លំបាកហ្នឹងបានដែរខ្ញុំចាប់អារម្មណ៍រឿងមួយបងប្អូនទាំងនេះដែលគាត់និយាយនៅក្នុងសភៅហ្នឹងគឺថាមែនតើទៅនៅពេលដែលយើងស្ថិតនៅក្នុងសភាពធ្លាក់ទឹកចិត្តណាអ្នកខាងក្រៅយើងមើលទៅជីវិតអ្នកដតីគឺជីវិតគេដូចមេឃដែលកំពុងតែស្រឡះយ៉ាងមកដល់គ្នាប៉ុន្តែយើងខ្លួនឯងយើងកំពុងតែស្ថិតនៅក្រោមភ្លៀងដ៏ខ្លាំងមួយអានឹងសភាពផ្លូវចិត្តរបស់យើងយើងភាពធៀបទៅអញ្ចឹងចោះហើយយើងគ្រាន់តែត្រូវការមនុស្សម្នាក់ដែលមើលឃើញថាអូឥឡូវហ្នឹងយើងកំពុងតែនៅក្រោមភ្លៀងណាបងប្អូនឲ្យគាត់ដើមគាត់ហត់ឆាត់ឲ្យយើងដើម្បីយើងអាចសតូឆាត់ហ្នឹងឲ្យបន្តតាជីវិតទៅមុខទៀតបានប៉ុន្តែបញ្ហាស្ថិតនៅត្រង់ថាពេលខ្លះมันប្រកាសថាអ្នកនៅជុំវិញខ្លួនយើងគាត់មើលឃើញពីសភាពផ្លូវចិត្តដែលយើងកំពុងទៅជួបប្រទេសជួនកាលគាត់អាចមើលមកឃើញយើងធម្មតាអញ្ចឹងគាត់អាចដឹងថាយើងត្រូវការអីគេពេលហ្នឹងបងប្អូនអស់គ្នាហើយមួយទៀតគឺនៅពេលដែលយើងមានមិត្តភ័ក្តិឬក៏អ្នកស្គាល់មនុស្សជាទីស្រឡាញ់របស់យើងគាត់ស្ថិតនៅក្នុងសភាពធ្លាក់ទឹកចិត្តហ្នឹងគឺយើងអត់ចាំបាច់ត្រូវពេលខ្លះផ្សឹងអំបាញ់ឲ្យយោបល់អីទៅនិយាយប្រាប់គាត់ថាអូយធ្វើចិត្តឲ្យរឹងមាំហេតុអីគ្រាន់រឿងប៉ុណ្ណឹងក៏បាក់ទឹកចិត្តធ្លាក់ទឹកចិត្តអីអាហ្នឹងគឺជាពួកពាក្យដែលគួរនិយាយបងប្អូនគ្នាតែខ្ញុំនិយាយមិនអញ្ចឹងថាយើងគ្រាន់តែត្រូវការនារីម្នាក់ហត់ឆាត់ឲ្យយើងហើយយើងកាន់ឆាត់ហ្នឹងយើងដើរទៅមុខដោយខ្លួនឯងយើងគ្រាន់តែត្រូវការនារីម្នាក់មកស្ដាប់ពីបញ្ហារបស់យើងក៏អត់វិនិច្ឆ័យមកលើរឿងរបស់យើងហើយគាត់នៅក្បែរយើងយើងត្រូវការមនុស្សម្នាក់ដែលជាតសសម្រាប់ប្អូននៅពេលដែលថ្ងៃខ្លះយើងផ្លូវចិត្តនឹងវាបន្តដាបខ្លាំងអាហ្នឹងគឺជាភាពត្រូវការរបស់អ្នកជំងឺធ្លាក់ទឹកចិត្តមួយរបស់នេះប៉ុន្តែការដែលយើងទៅនិយាយប្រាប់គាត់ថាមានសតិមានស្មារតីឡើងមើលជួបរឿងប៉ុណ្ណឹងសោះស្អីក៏ដន្តដាបមកអីអាពាក្យទាំងអស់ហ្នឹងគឺរឹតតែធ្វើឲ្យសភាពផ្លូវចិត្តរបស់អ្នកជំងឺហ្នឹងវាកាន់តែដន្តដាបទៀតបងប្អូនអ្នកគ្នាព្រោះសាក់គិតមើលអញ្ចឹងបងប្អូនឯងថាតែនៅពេលដែលយើងស្ថិតនៅក្នុងសភាពធ្លាក់ទឹកចិត្តណាអារម្មណ៍មួយដែលយើងមានហ្មងគឺថាយើងរៀងខ្មាស់បងប្អូនទាំងគ្នាព្រោះជាទូទៅមនុស្សគឺជាសត្វសង្គមអញ្ចឹងយើងចង់មិនចង់ហើយយើងឃើញមនុស្សជុំវិញខ្លួនយើងមិនគឺយើងចង់ដូចពួកគាត់ដែរមានន័យថាអ្នកនៅជុំវិញខ្លួនយើងក៏លេងមើលឃើញគេរីករាយគេសប្បាយចិត្តអីយើងចង់មានអាផ្លូវចិត្តអញ្ចឹងដូចគេដែរប៉ុន្តែចៃដន្យអីនៅពេលដែលយើងមានអាសភាពធ្លាក់ទឹកចិត្តហ្នឹងជួនកាលយើងពិបាកបង្ហាញពីភាពទន់ខ្សោយរបស់យើងទៅកាន់អ្នកដទៃប៉ុន្តែនៅពេលដែលយើងបើកចិត្តនិយាយប្រាប់មនុស្សដែលយើងស្គាល់និយាយប្រាប់មនុស្សដែលយើងស្រឡាញ់និយាយប្រាប់ដល់ណាម្នាក់ហើយប៉ុន្តែបែរជាទទួលបានមកវិញនៅពាក្យថាអូយគ្រាន់តែរឿងប៉ុណ្ណឹងសោះគ្រាន់តែចេះគ្រាន់តែចុះអីចឹងទៅគឺមានអារម្មណ៍ថាយើងខំបើកចិត្តនិយាយអារឿងអៀនខ្មាស់ប្រាប់ហើយទៅជាស្ដាប់ហើយទទួលបានពាក្យអញ្ចឹងមកវិញបងប្អូនទាំងគ្នាអញ្ចឹងមានពាក្យមកឃ្លាណាខ្ញុំចង់ឲ្យបងប្អូនចងចាំថាយើងអាចធ្វើជាសសរសម្រាប់ពួកគាត់ដើម្បីគាត់ប្អែកនៅពេលដែលគាត់ដន្តដាផ្លូវចិត្តរបស់គាត់ខ្លាំងយើងស្ដាប់គាត់យើងអត់វិនិច្ឆ័យពីគាត់ទៅអាហ្នឹងគឺយើងជួយគាត់ហើយបើតែការដែលយើងទៅនិយាយស្ដីពាក្យមកចំនួនពេលខ្លះ
វាហាក់បីដូចជាការដែលយើងคลายជាដុំថ្មដែលបន្ថែមទម្ងន់ទៅលើគាត់ទេបងប្អូនទាំងគ្នាអញ្ចឹងធ្វើឲ្យអ្នកជំងឺនោះគឺគាត់កាន់តែលែងចង់និយាយបញ្ហារបស់គាត់គាត់កាន់តែលែងចង់ជួបមុខអ្នកណាសោះហើយអាការដែលគាត់បတ်ខ្លួនឯងនៅក្នុងបន្ទប់គាត់អត់ចេញទៅជួបអ្នកណាឬក៏គាត់មានអារម្មណ៍ថាគាត់ឯកាគាត់អត់អាចផ្សារភ្ជាប់ទៅអ្នកទំនងជាមួយអ្នកណាម្នាក់បានណាអាភាពឯកាហ្នឹងអាចនាំឲ្យគាត់សម្រេចចិត្តបញ្ចប់ជីវិតរបស់ខ្លួនឯងបានបងប្អូនទាំងគ្នាពូដូចម៉ែតគាត់និយាយអញ្ចឹងថានៅពេលដែលគាត់សម្រេចចិត្តថាចង់បញ្ចប់ជីវិតរបស់ខ្លួនឯងគាត់នៅមានអារម្មណ៍មួយថាអីគាត់រៀងខ្លាចស្លាប់ដែរប៉ុន្តែបងប្អូនទាំងនេះឆ្ងល់ថាហេតុអីអ្នកខ្លះគាត់ស្ថិតនៅក្នុងសភាពធ្លាក់ទឹកចិត្តគាត់មានអារម្មណ៍ថាគាត់ឯកាតែម្នាក់ឯងលោកដល់គាត់ហ៊ានបញ្ចប់ជីវិតរបស់ខ្លួនឯងណាអាហ្នឹងគឺអាការគិតរបស់យើងនៅពេលដែលយើងអត់មានតំណែងមួយអ្នកដតីនៅពេលដែលយើងមានអារម្មណ៍ថាឯកាហ្នឹងគឺគ្រោះថ្នាក់បងប្អូនគ្នាហើយខ្ញុំចែករំលែកពីរឿងពិតមួយបងប្អូនគ្នាហើយអាហ្នឹងគឺជាភាសាអង់គ្លេសគេឲ្យឈ្មោះថា solitary confinement ណាមានន័យថាជាការឃុំឃាំងអ្នកទោសដែលគាត់ប្រព្រឹត្តកំហុសអីធ្ងន់ណាអញ្ចឹងគឺគេដាក់គាត់នៅក្នុងបន្ទប់ទូចមួយដែលបិទជិតអត់មានពន្លឺចូលបងប្អូនទាំងនេះហើយគាត់នៅហ្នឹងគឺគាត់អត់អាចនិយាយរកអ្នកណាទាំងអស់គាត់នៅក្នុងបន្ទប់ហ្នឹងរហូតអញ្ចឹងទៅអញ្ចឹងម៉ោងពេលក៏អត់ដឹងមានតំណតំណងជាមួយអ្នកដតីក៏អត់មានដែរហើយការដែលគេបង្កើតនៃការឃុំឃាំងអញ្ចឹងឡើងមកគឺគេគិតថាទៅពេលដែលឲ្យគាត់នៅក្នុងបន្ទប់ហ្នឹងតែម្នាក់ឯងគឺគេចង់ឲ្យគាត់ត្រិះរិះពិចារណាអំពីកំហុសរបស់ខ្លួនឯងដែលប្រព្រឹត្តកន្លងមកប៉ុន្តែជាក់ស្ដែងវាអត់អញ្ចឹងបងប្អូនទាំងគ្នាការដែលយើងឃុំឃាំងមនុស្សឲ្យគាត់ឯកាតែម្នាក់ឯងនៅក្នុងបន្ទប់ដែលបិទជិតមួយបងប្អូនទាំងគ្នាមិនត្រឹមតែមិនធ្វើឲ្យគាត់អាចពិចារណាពីកំហុសខុសឆ្គងរបស់ខ្លួនឯងបានហើយវាធ្វើឲ្យមនុស្សម្នាក់ហ្នឹងមានបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរខ្លាំងមែនទែនសង្កត់ថាទៅជាវិកលចរិតបងប្អូនគ្នាឬក៏មានអ្នកទោសខ្លះនៅពេលដែលគាត់ចេញពីការឃុំឃាំងឡើងមកគឺគាត់សម្រេចចិត្តប្រឆាំងជីវិតរបស់ខ្លួនឯងមកនិយាយទៅគឺអាភាពឯកាការដែលមនុស្សគាត់មានអារម្មណ៍ថាគាត់ដាច់ដាលៃពីគេតឯងហ្នឹងវាប៉ះទង្គិចទៅលើផ្លូវចិត្តក៏ដូចជាខួរក្បាលច្រើនខ្លាំងមែនទែនបងប្អូនគ្នារហូតដល់គេនិយាយថាភាពឯកាមិនធ្វើឲ្យមនុស្សយើងស្លាប់ទេបងប្អូនទាំងគ្នាក៏ប៉ុន្តែវាធ្វើឲ្យយើងចង់សម្លាប់ខ្លួនឯងវាធ្វើឲ្យយើងចង់បញ្ចប់ជីវិតរបស់ខ្លួនឯងព្រោះអត់ដឹងថាត្រូវរស់នៅដើម្បីអីអញ្ចឹងបងប្អូនទាំងគ្នាអាចទៅមើលពីការពិសោធន៍មានការពិសោធន៍ច្រើនណាស់បងប្អូនទាំងគ្នានិយាយទៅមនុស្សយើងគឺអត់អាចរស់នៅក្នុងអាភាពឯកានឹងបានយូរបងប្អូនទាំងគ្នាអាក្នុងការគិតរបស់យើងនឹងគឺវាទៅជាបំផ្លាញខ្លួនឯងវិញហើយខ្ញុំអានពីរឿងទាំងអស់នឹងហើយខ្ញុំភ្ញាក់ផ្អើលអត់ដឹងស្មានថាគ្រាន់តែរឿងឯកាតែមួយមុខធ្វើឲ្យការគិតធ្វើឲ្យខុសខ្វាធ្វើឲ្យមនុស្សទៅជាមានបញ្ហាផ្លូវចិត្តណាអានឹងខ្ញុំនឹងធ្វើ podcast មួយផ្សេងទៀតដែលនិយាយពីភាពឯកាថាតើវាគ្រោះថ្នាក់របៀបម៉េចអញ្ចឹងអ្នកជំងឺក៏ដូចគ្នាដែរបងប្អូនទាំងគ្នានៅពេលមួយដែលគាត់អត់អាចផ្សារភ្ជាប់ទៅអ្នកតំណងជាមួយអ្នកដតីបានគាត់ចាប់ផ្ដើមមានអារម្មណ៍ថាអត់មានអ្នកគេយល់ពីគាត់តតែសោះហ្នឹងអានឹងអាចនាំឲ្យគាត់សម្រេចចិត្តបញ្ចប់ជីវិតរបស់ខ្លួនឯងបានហើយដូចម៉ែតគាត់និយាយនៅក្នុងសភៅនេះជឿថាជំងឺធ្លាក់ទឹកចិត្តហ្នឹងវាពិបាកនៅក្នុងការយល់ពិបាកឲ្យយើងសង្កេតមើលដោយសារតែវាអត់មានរូបរាងបងប្អូនតោះនេះឧទាហរណ៍សាមញ្ញថាមកយើងពិការដៃពិការជើងយើងដើរតាមផ្លូវគេមើលឃើញថាអូគាត់ពិការគាត់អីយើងមានចិត្តអាណិតប៉ុន្តែសម្រាប់អ្នកដែលគាត់មានជំងឺផ្លូវចិត្តហ្នឹងគឺយើងមើលអត់ដឹងណាអ្នកទាំងនេះពីខាងក្រៅអញ្ចឹងហើយมันប្រកាសទៅមកទៅនេះមនុស្សដែលយើងស្គាល់ជុំវិញខ្លួនមិត្តរួមការងារមិត្តរួមថ្នាក់បងប្អូនដែលយើងមើលឃើញថាជាងការគាត់សប្បាយចិត្តគាត់អញ្ញឹមគាត់អីប៉ុន្តែយើងមិនប្រកាសទេថាផ្លូវចិត្តខាងក្នុងរបស់គាត់របៀបម៉េចអញ្ចឹងការដែលយើងអាចស្ដាប់នរណាម្នាក់និយាយដែលអត់វិនិច្ឆ័យបាន
យើងនៅក្បែរគាត់យើងស្វែងយល់ពីពួកគាត់ជាងការអាចធ្វើឲ្យគាត់បើកចិត្តនិយាយពីបញ្ហានៅខាងក្នុងរបស់គាត់បានហើយដូចខ្ញុំនិយាយអញ្ចឹងថាចង់ឲ្យបងប្អូនទាំងអស់គ្នាមានអាចិតមេត្តាចំពោះអ្នកដែលគាត់មានជំងឺផ្លូវចិត្តណាព្រោះអានឹងវាជាជំងឺមួយណាបងប្អូនទាំងអស់គ្នាគ្រាន់តែថាយើងមើលអត់ឃើញនឹងផ្នែកប៉ុន្តែវាមានពិតវាមិនដូចជំងឺមហារីកវាមិនដូចការពិការដៃពិការជើងអីមែនប៉ុន្តែនៅក្នុងខ្លួនអ្នកជំងឺពេលខ្លះបើសិនជាយើងព្យាយាមស្ដាប់តែអត់វិនិច្ឆ័យយើងអាចមើលឃើញពីភាពជីឆាប់របស់គាត់បានហើយយើងក៏អាចជាចំណែកមួយដែលជួយគាត់បានដូចគ្នាអញ្ចឹងអានេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកបន្ថែមទៀតហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការស្ដាប់នៅ podcast ថ្ងៃនេះរៀងវែងបន្តិចប៉ុន្តែខ្ញុំគិតថាវាប្រហែលជាមានប្រយោជន៍សម្រាប់បងប្អូនក្នុងការស្វែងយល់ពីផ្លូវចិត្តរបស់ខ្លួនឯងក៏ដូចជាការជួយនៅក្នុងការដោះស្រាយបញ្ហាផ្លូវចិត្តសម្រាប់អ្នកដែលយើងស្គាល់ជាមិត្តភក្តិជាបងប្អូនជាដៃគូជីវិតអីបើយើងយល់ពីពួកគាត់ក៏យើងជាចំណែកមួយជួយគាត់ឲ្យឆ្លងផុតតណ្ហាហ្នឹងដែរហើយមិនប្រកាសទេបងប្អូនអរគុណជួនកាលនៅក្នុងពេលណាមួយនៃជីវិតរបស់យើងក៏យើងអាចជួបបញ្ហាមួយនឹងដែរយើងបើយើងយល់ពីវាទៅក៏យើងអាចជួយដោះស្រាយខ្លួនឯងបានដូចគ្នាអញ្ចឹងថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងដើម្បីចែកមេតិកានបងប្អូនទាំងអស់គ្នាហើយអរគុណបងប្អូនទាំងអស់គ្នាម្ដងទៀតសម្រាប់ការទស្សនាយើងជួបគ្នានៅ EP ក្រោយបន្តទៀតអរគុណ